េងគេលេងហើយអើយម៉ាឡាវ៉ាអត់ពីងអញមើលអោម៉ាឡាវ៉ាអើយម៉ាឡាវ៉ាកលុកគេដុំចាប្រជាទៀះដៃអញស្លាញ់អីមែនអញថាឲ្យមើលមើលបាទខ្ញុំថាមើលវ៉ានេះអញធ្វើកុំអីយត់កែងមើលនេះអើវ៉ាដល់ណាវ៉ាមើលពុំមើលពុំមើលអីងមើលមើលអីងមើលមើលអញចែកមួនគេសិនមួនស្អីគេអ្នកត្រូវមួនហើយមួនអីគេមានអ្នកត្រូវមួនអញដឹងអញអញដឹងមែនគេណាដឹងមិនដឹងមុខសញ្ញាត្រូវមួនយ៉ាអីគេមានអ្នកត្រូវមួនទៀតដែរឲ្យអ្នកត្រូវមួនមួយមកអរគុណហើយណាអូហើយត្រូវហើយហ្នឹងត្រូវហើយហើយការកូនវាមានមានកូនការមនុស្សខូចទេជុំមនុស្សនៅខូចមែនយាយខូចខូចមែនចាឯងមានកូនការនៅខូចតែឆ្ងាយអើយឆ្ងាយម្នាក់ទៀតវាកាសធ្វើអត់លឺទេឆ្ងល់ហើយអញ្ចឹងមកហៅកើតមកណេះមកទំៃធ្វើធ្វើភីវឯងគូអូកាទេឥឡូវគល់ដែរនេះក្រុមប្លាយលើធ្វើស៊ីសហាគេសើហៅការលើឆាអីអីអានឹងព្រោះតាំងព្រោះតាំងអើយយាយជួយព្រោះតាំងតើអត់ទៅឃើញឃើញឃើញអស់ហើយបងប្អូនហៅការលើឆាគេមុនអញចង់ដៃលើឆាដែរទៅអើទៅចឹងក៏ទេហើយចែកហៅអញហ៎តែហៅអញអញហៅពុនអញឯណោះមានពលណាយីអញច្បាត់ទៅឯងបាត់ពួកអូនស្រឡាញ់ហ្នឹងណាឯងស្រឡាញ់អញអញស្រឡាញ់វិញឡើយអញស្រឡាញ់អាពួកបាក់អញឡើយអញឯងស្រឡាញ់ទៅស្រឡាញ់មែនអូយឡាញ់ជាប់ជាប់ឡាញ់ជាប់ជាប់អូយឡាញ់ជ្រៀតដល់ហាពីរៀតនេះយ៉ាដាស់បាទណាពលណាពលណាអញមកដឹងហើយអញមើលថែពុនឯងអើពុនអញយកអីមកផឹកទៀតបើអញអញតាផឹកទៅហៅការពុនអញអត់ប្រាប់អញយកអង្គុយកាន់ហ្នឹងអាមួនអញមួនអាយអាចងាពុនឯងក៏ធ្វើបងងឿកតោយមួយប្តីមកនិយាយលេងនិយាយសើចអីមានកូនកាហើយឈប់ខូចណាអូតែសម្លេងហើយគឺមានតែប្រវត្តិហ្នឹងឯងប្តីខ្ញុំអានេះគឺពូលដូចអាខោនណាណាអូប៊ីប៊ីមួយមើលបើប៊ីប៊ីមួយមើលប៊ីដែរមកចាំប៊ីអាចឆ្លាញ់គ្រាសមោះក៏បើភ្នែកមិនទាន់ដល់បើភ្នែកមិនទាន់ដល់ចុះអាណាផឹកបិទភ្នែកអានេះបានប្តីមកផ្ទះគឺឯងបើគេជួបាប្តីដើរផឹកក្រៅផ្ទះបាត់ຕ້ອງធ្វើហេហ្នឹងហើយនោះរមុកឯងឆ្ងាញ់របស់ផ្ទះគេហ្នឹងហ៎មិនចេះនៅផ្ទះឯងខ្លាចទេរបស់ខ្លួនឯងស៊ីមិនបានហីអើហើយស៊ីមិនបានស៊ីតែគេតែគេអានរោងចាអញ្ជើញប្រសាទៅខ្ញុំថាឲ្យឆ្ងាយខ្ញុំទេខ្ញុំអញ្ជើញណាស់ហើយមិនឆ្កែមើលហើយឆ្កែផោះអូបើអញឆ្កែអញចាប់ងាប់ខ្ញុំភ្លើពេកឆ្កែណាស់ចេះហៅការកូនហើយឥឡូវនឹងផងមកហៅការកូនទៀតហ៎ហៅហើយហើយកូនពុនដើមពុនចុងហើយដងហើយចាំអញបោកមែនអីអានេះសັດដេកទៅដាស់សັດឲ្យព្រੂចាអាចសួរតាមតោះកូនពុនដើមពុនចុងអញមានពុនប្រមាណ
អាយពុនលមឯងមិនដឹងអញចាស់ហើយអញ11ប្រពន្ធអញនេះអញនិយាយមកអញពវៀនច្រាល់ឡើងលើមកអោអញប្រពន្ធណាអញរត់តែធွာទេហ្នឹងហើយធွာនឹងកតិនស្រីហ្នឹងធွာមើលមើលប្រៃពីមួយមើលម្នេះមើលពុនម្លាញ់ពុនម្លាញ់បានហើយពុនម្លាញ់មើលពុនពុនម្លាញ់ឲ្យចាស់ពុនអញម្នេះមើលពុនម្លាញ់ឲ្យតិចមើលពុនម្លាញ់ច្រឡប់មកកភ្លៀងម៉ាក់ហីអាចាអញមិនម្លាញ់អានេះមិនពុនហ្នឹងអានឹងមិនពុនម្លាញ់អាចាអញមានចំទាស់ស្អីហើយអញឱបបានពុនម្លាញ់តើទៅតែអញ្ចឹងកម្មស្រួលទៅគាត់ហើយអញ្ញៃទេកូនពីររឹកម៉ែឯងណាគាត់អាមិត្តភក្តិឱបតិចតួចឱបតិចតួចបានពុនវាខ្ញុំលួចឱបឡើងអញ្ចឹងអញ្ចឹងមាត់សម្លាញ់គ្នាអញ្ចឹងទៅមាត់សម្លាញ់មកឱបប្រពន្ធបានដែរអញ្ចឹងអញ្ចឹងខ្ញុំធ្លាប់ឱបពុនវាបានហើយលួចឱបពុនអញមែនកាលនោះអញស្វាគមន៍ណាស់ណាស់អូអញសម័យតែប្រពន្ធក៏ចែកគ្នាអោបដែរណាចុះក៏អោបទៅមានខុសអក្ខរាវិរុទ្ធស្អីតែប្រមាក់ហេហើយនៅតែតតែតមងារនឹងចង់ល្មិចងារហ្នឹងអញឯងមើលទៅវាឌៀលទៅឲ្យវាម៉ាត់ទៅអញស្វឹងតិចនេះអញមើលមុខវាបើឯងឡោតឲ្យវាម៉ាត់ទៅអញមើលមុខទៅឃើញសុកវិស័យឈ្មោះហ្នឹងញ៉ែផកអត់ទេបើទេផឹកទៅអានទៅហើយឃើញថ្ងៃមួយថ្ងៃអត់មានធ្វើការធ្វើអីទេអង្គុយតែពីផឹកហ្នឹងទៅណាអាណាឲ្យផឹករត់ឲ្យកពុះចាយអស់អីយ៉ាតិចតិចកូនអញមកអញឲ្យម្រាមសួរឯងដល់ហើយកូនអញស្អាតអានអូនម៉ែតើមកពីណាហ្នឹងកូនកូនតើមធ្វើខ្លួនហើយណាចាដើរជន់ចាស់ឈួតចឹងកូនចាំអង្គុយវាមិនមើលក្មេងមានសួរមានសួរចាមៀបសួរហើយមិនធ្លាក់ធ្លាក់ភ្នែកមកជាហៀងហើយម៉ែមកទៅដល់ទៅផ្ទះអើយម៉ោង4មិនទាន់មកដល់មើលអីមិនធ្លាក់ចាំអង្គុយនៃក្មេងជំនួយជួយជួយពូអូចាមៀបសួរអត់តកូនតរាក់តិចតិចខ្ញុំបដៅអញ្ចឹងអូខេមៀបសួរពូអឺណាល្អថ្ងៃហ្នឹងអើយកូនសុំរំខានតិចណាហ្នឹងហើយពុកកូនមានការបន្តិចអើពងអាផឹកមកសុំរំខានណាម៉ែដាក់វានិយាយមើលអីគេថៃពូម៉ាក់កូនមកលេងផ្ទះហ្នឹងណាហ្នឹងហើយប៉ាអីថៃពូម៉ាក់មកលេងចង់សំណងពប៉ាថ្ងៃហ្នឹងសុំឲ្យប៉ាឈប់ផឹកមួយថ្ងៃគេស្អីគេពូម៉ាក់សាម៉ាណាអីគេសាអូអេហាមិនណាគាត់ពូម៉ាក់មកលេងសាប់បញ្ជាឲ្យឈប់ផឹកចឹងហ្មងតែបាត់ឈប់ស្ដាប់ខ្ញុំនិយាយសិនចង់ឲ្យពុកឯងឲ្យអ៊ំហ្នឹងឲ្យលើកមុខលើកមាត់ខ្ញុំបន្តិចទៅចុះរងឯងមុខកូនឯងអញជន់ភ្លេចដីមែនអត់ទេបើពុកឯងផឹកចាំងឲ្យគេមកលេងផ្ទះកូនស្រីកូនស្រីខ្ញុំនិយាយផឹកផឹកកខ្វក់ស្អាតបើនិយាយញ៉ាំញ៉ាំពិសាពិសាអរេគ្រូសាអញនិយាយញ៉ាំញ៉ាំអ៊ំឯងហ្នឹងក៏ចាំងដែរដើរញ៉ាំស៊ីឲ្យផ្ទះគេពេញហ្នឹងមែនហ្នឹងអើត្រូវកូនអូកូនអញវិញម៉ាំងខ្ពស់បាត់ហើយនេះវាកាត់ទំនើងតាមម៉ែវាហ្នឹងឥឡូវចាស់ហើយកូនសុំពីអ្នកបងស្រីមួយថ្ងៃឯងមិត្តភក្តិមកលេងអញ្ចឹងមកលេងមកលេងទៅអញផ្លឹកតាមទៅមិត្តភក្តិស្អីគេអោឯងបកើតធានដាញ់ណានេះវិញណាស់អានេះតែស្គរអញ្ចឹងតាម៉ែឥឡូវកាត់មិននេះឥឡូវហៅមកកូនមិនអីទេម្ដងមកកាលមកមកហើយឯងខិតទៅម្ខាងទៅឲ្យកូនមកម្ខាងមកបើថាបដាច់ផឹកនឹងមិនបានមិត្តភក្តិប្រុសឲ្យស្រីប្រោអើជឿអើជឿអើជឿតាប្រោះឲ្យវាមិនមិត្តភក្តិទេវាមិនមិត្តភក្តិទេហើយចាំរឿងរឿងអ៊ំឯងដែរគ្រូសាគេតាហើយខំជាងអញឪទៀតអូអានេះអញចាញ់ខាងចំនួនអញខាងចំនួនពូពូខ្ញុំសុំកាត់មួយឲ្យចុះពូឯងពួកម៉ាក់ប៉ាខ្ញុំហ្នឹងមិនពួកម៉ាក់ឯងចឹងប្រោះដូចគ្នាចឹងស្រឡាញ់គ្នាមែនហីមើលមកសុំកាត់អញអូណា
កូនមើលតែអោកូនមើលតែភ្នែកវាដឹងតែស្រឡាញ់ឪប៉ុណ្ណាហើយឥឡូវទៅម៉ាម៉ាបាក់ម៉ាម៉ាបាក់អូអាចារ្យឲ្យមកណាឲ្យមកណាមើលសុំមកយើងមិនហាមឃាត់ទេឲ្យមកយើងផឹកតែយើងទៅម្ដងមកកាលឯងមកនេះកុំឲ្យទៅជន់ជាមួយឪឯងមកខាងនេះប៉ាប្របាក់និយាយគ្នាដល់តែឲ្យទៅតែពីរនាក់នេះទៅគ្នាគេនេះមកអូជំរាបសួរក្មួយជំរាបសួរមិត្តភ័ក្ដិអីហ្នឹងហីសង្ហាសង្ហាដែរអពុកម៉ែឯងខ្ជូតចុះអូនអូនអូនចាំជួយពួកប្រមឹកមកពីណាមកញុំតើទៅទៀតឥឡូវបាញុំអូយអូយមិត្តភ័ក្ដិមិត្តភ័ក្ដិទៀតអូសាប្រមឹកហេឯងជំរាបសួរណានោះហើយជន់ក្បាលអញ្ចឹងតែជំរាបសួរអត់ដឹងទេអ៊ំឃើញអ៊ំមកហូមអញ្ចឹងឡៃលោអ៊ំវាដឹងអញ្ចឹងខ្ញុំដឹងក្បាលទេបើឯងឪម៉ែឯងជាបដៅពួកឯងហ្នឹងអើឯងណាគេពុកទៅទៅទៅពួកឯងគេមកលេងផ្ទះម្ដងគុំសំដីខ្លាំងហេវាសិនថាពួកនឹងមកពីណាផឹកស្អីគេផ្ទះអញតើគេចូលផ្ទះហើយនៅផ្ទះអញបថៅដាញ់នេះបាទយើងទំនើបណាអញមើលមុខពួកឯងពីនឹងអត់ល្អប្រមាណទេណាពួកឯងហ្នឹងបងកំសិស្អាតសំដីគាត់ទៅតែយើងឥឡូវមកទៅខ្ញុំមកអង្គុយឯក្មួយអង្គុយកុំប្រកាន់តាសវឹងអញ្ចឹងឯងបាទនឿយក៏អត់ចេះទេអត់ដឹង10 20ទេអង្គុយនេះវាសិនថាអញអត់ដឹង10 20កូនពីអត់ដឹង10 20ចាំបាត់ដឹង10 20ដែរនិយាយឲ្យក្មេងអញ្ចឹងហ៎ងាយបើមិនឆ្លើយអញស្មានស្អាតដាក់កាត់មុខមកស្អែកនិយាយអញ្ចឹងឯងស្មានតែអត់មានកតីអីកូនជួយរៀបមិត្តភ័ក្ដិអាម៉ែយកមកហូបយកអីមកឲ្យលឿហ៎តែយកស្វាយមកវិញមកអាកូនជូជូមកម៉ែទាំងកូនយកចិត្តប្រុសហ្នឹងនេះម៉ែអូចំអីគេអីគេចាមកវិញហើយមើលអញអុយជើងមន់ស្វាយនេះបើថាមន់ដុតនឹងមួយនឹងមិនគ្រាន់ប្រាប់មិញណាមិញទៅទិញឲ្យមួយទៀតបាទហើយបើសល់ចាល់មកអញស៊ីផងម៉ែតែជ្រុកខ្វាយម៉ែជ្រុកខ្វាយស៊ីតែជើងមាន់ហ្នឹងទៅបានហើយអញវាយពុនអញរាល់ថ្ងៃស៊ីតែអាហ្នឹងឯងគេមកមកផ្លែមាន់ដូចតែមួយនេះអរគុណវិលម៉េចអូយម៉ែមកអញចាក់ខ្មាស់គេទេអើម៉ែនិយាយមកហើយអញរាល់ថ្ងៃអញជីតែជើងមាន់អាពួកអាកិច្ចបាញ់មកសើមាន់ទៅត្រីដុតទៅម៉ែឯងហ្នឹងមិត្តភ័ក្ដិឯងហ្នឹងវិខួបហើយជាប្រចាំហើយគ្នានេះម្ដងមកកាលគ្នាមកម្ដងយើងលើកមុខលើកមាត់គ្រួសារយើងឲ្យគេស៊ីមាត់បាត់ឲ្យគេញ៉ាំមាត់បាត់វាមានកិត្តិយសកូនឯណែអត់មានកិត្តិយសណាទេឥឡូវឲ្យវាស៊ីប៉ុណ្ណឹងបានសាកប្រមាណអញបានទេគេទៅជាមាត់ហ្នឹងអ៊ំអ៊ំសាបាយអ៊ំអូយអត់ទេក្មួយតាហៅទៅអីគាត់ហូបហើយហីវាហៅឯងហូបហើយហីវាហៅឯងអាប្រពន្ធឯងហ្នឹងទៀតតែឃើញក្មេងហៅអាហ្នឹងទៅស្ទាក់គេអត់ឲ្យហៅទៀតម៉ែម៉ែម៉ែយកខ្សែមួយចាប់ចងអ៊ំហ្នឹងមើលអត់ទៅទៅបដោយមកខ្សល់ហ្នឹងទៅទៅពួកម៉ាក់ញ៉ាំពួកម៉ាក់កុំបបាក់មុខអើកុំបបាក់មុខអើនៅខាងមុខប្រុសបងាខ្ញុំប្រាប់មិត្តភ័ក្ដិណាគេមិនសម្ដៅស្រីឬប្រុសឲ្យឲ្យតែស្រឡាញ់រាប់អានគ្នាអញងងក្បាលក្បាលហ្នឹងទៅញ៉ាំមកក្មួយកុំសំដីគាត់អេអេអញសុំក្បាលវាមិនញ៉ាំអូរត់រត់តែក្បាលលេបក៏តែកាន់សិនអញភាកសាគ្នាសិនអានឹងក្បាលមន់មែនក្បាលអ៊ំអរតែកាន់សិនអញភាកសាគ្នាសិនអញចង់ស៊ីក្បាលហ្នឹងមែនអើវាកាច់ហ្នឹងអើកាច់ក៏ដល់សុំវាមកញ៉ាំទៅញ៉ាំទៅញ៉ាំទៅអញក្បាលមន់ហ្នឹងញ៉ាំឃ្លានមកញ៉ាំអូយសភាពសភាពណាមិនភាកកូនពួកម៉ាក់ញ៉ាំពួកម៉ាក់អឺអឺតាគ្នាអត់ចេះញ៉ាំមន់ទេចេះញ៉ាំតែស្រាអឺសំឡ
្លាញ់សំទោសសំទោសសំឡៃហ៊ុយវាល្មិចសំទោសវាអញយឺតបាច់ជាហ៊ីតែមើលអញឈៀតបាច់ប្លែអីទេមើលសំទោសញ៉ាំទៅក្មួយញ៉ាំដូចសម្លាប់អញទាំងរស់ដូចសម្លាប់អញទាំងរស់អើយអញយឺតបាច់ជាវាអញឈៀតបាច់ប្លែអំអំចង់ភាសាក្បាលខ្ញុំមិនតន់ហូបណាអំបាទណាចូលវត្តទៅឯងលិតពេញមួយមួតហើយអត់ទាន់ហៅទៀតទៅគាត់ចេះពីគ្រប់គ្រាន់ហើយប្រព័ន្ធហ្នឹងអូយឡាដោកន្លែងផ្សេងហើយឯដោសុំមិត្តភ័ក្ដិកូនឯងមើលទៅសង្ហាសង្ហាណាសង្ហាគូគេណាស់ធំធំចាំថ្ងៃទៀតគូគេណាស់ធំត្រូវមែនថាគូនេះក៏ចូលក៏ចូលវានឹងគូក៏ចូលច្បាស់ក៏ចូលគូច្បាស់គូចុះមកក៏ចូលឯគូនឹងតែមួយណាឥឡូវចង់ស៊ីអីគេឥឡូវក៏ចូលវាណាក៏ចូលក៏ចូលគូតែក៏ចូលលើគូតណាពូពូហួសពេលហើយពូដាក់ចូលអត់មកកណាត់បាត់ហើយក៏ចូលនឹងដាក់ចឹងមកអត់មកកណាត់បាត់ហើយប៉ែប៉ែចូលអត់តាមមកណាត់ទេអត់តន់ហួសពេលកូនឯងកាច់ក៏ចូលញ៉ៃឪមកហើយយកទៅឲ្យញ៉ាំហើយហ្នឹងអានោះក្មេងគេហ្នឹងវាឈឺលេបអានឹងបានបាត់អឺវាថាចឹងចាំដល់ឆ្នាំអត់ទេឲ្យកញ្ជួយអីយកទៅអីបាក់ក្មេងទៀមបាត់ហើយមិញឲ្យដឹងបាត់ហ្មងពួកដែរពួកពួកម៉ាក់យើងវាមិនលើញទេហើយនកោចថ្ងៃធ្វើញ៉ោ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 មកដាក់ទៅអាជាតម្រងអញមើលសិនអញមើលសិនទឹកមាត់សើមក៏គុលអើយអញហើយអញចុះអារករកកន្លែងណាផ្សេងទៅឆ្ងាញ់លបោះខ្លួនអញចុះកន្លែងណាស្លាប់អូនស្លាប់ហ៎ស្លាប់ស្លាប់ឆ្វេងស្លាប់ស្ដាំស្លាប់ឆ្វេងក៏បានដាំអឺយកដាំយកដាំអឺទាំងពីរបានណានិយាយក្មួយមាន់ហ្នឹងមាន់សែណាឥឡូវឆ្ងាញ់ណាស់មាន់ឆ្ងាញ់ហ្នឹងមាន់សែហ្មងខ្លួនឯងមិនដាមិនទេមិនចេះតែមកក្បែរក្បែរកន្លែងគេចេះកន្លែងឯងមិនទៅមាន់ហ្នឹងអត់ឃើញមានស្លាប់ទេវាមិនដាល់ណាមាន់ហ្នឹងទៅឲ្យអត់ឃើញស្លាប់ទេវាមិនដាក់អាមាន់អត់ស្លាប់អូនអូនបងបងសុំយកឲ្យពួកម៉ាក់បងមើលផ្លែទេវាជឿម៉ូយបងអត់មានទេអីនេះអត់មានទេជុំអត់មានទេថាអត់មានមានហើយយកហូបអីមិនមិនក្បែងធ្វើចឹងនេះយកវាមើលវាអត់ជឿអត់មានស្លាប់ទេអាយស៊ីអីផ្សេងនោះពួកអីមុនអត់ស្លាប់វាចេះរស់មិនកើតអាចឹងមកវាងាប់ហ្នឹងឥឡូវអាយស៊ីអីផ្សេងទៅអីដល់ហើយអត់អីផ្លូវមកណាផ្លូវផ្លូវផ្លូវឆ្វេងផ្លូវស្ដាប់ខ្ញុំត្រីស្រែដែរនេះមានក្បែងក្បែងអាចវាអីគេអូតណងនេះលេទឹកមួនលេទឹកមួនចាំហ្មងអូខេអើតែអញមានអារម្មណ៍ថាពួកឯងចាំស្ដាប់អញស៊ីអីអាយស៊ីនឹងហ្មងណាអឺហេមកណាចាំងប្របាក់អញយ៉ាងម៉េចពួកឯងហ្នឹងហ៎មិនហ្នឹងបងអញអត់មត់អត់មត់ណាពួកមកអញវិញឈឺវិញលេបក៏ចូលមិនបាត់ហើយតាច់ចិត្តបៀមណាអឺតែមិនអញថាចង់ស៊ីស្លាប់ហើយហាត់ស្លាប់ណែហើយស្អីគេទុកមុខមកឲ្យកូនមកទុកចាំមុខវានៅនឹងតែឯងធ្វើអីវាមកក៏បាត់ចាំមិនបាយនឹងគេណាគេមកមិនណាណាណាបងអត់ទៅបែបនេះអញវាយឲ្យចេញកញ្ចក់ទីងាត់មិនមើលពួកមិនខាងចឹងហីអ្នកក្មួយក្មួយមកងើបឡើងងើបឡើងអត់បានទេអញមកពីណាអើយបងមិនបានមកញ៉ាំចាំបងពីណាអញស្អីអាកោអស់ចាជាងចូលមកអូយបែចង់ស៊ីកញ្ចក់បាត់កញ្ចក់ស៊ីស្លាប់បាត់ស្លាប់អានេះវាវាវាដាក់អញមកធ្វើទរនកម្មអញមិនដឹងទៅណាញ៉ៃជិះមិនដឹងអញអញអើយខ្ញុំមិនបានខ្ញុំទៅអញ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 មានអាកាសធាតុឯងទៅពេលហ្នឹងតើផ្លែកោតឯងដឹងក្មួយវាហត់តែអូអានេះរោងបានណាបើថាទៅពេលឯងនៅទៅប្រកាន់ចរិតចឹងទៀតខ្ញុំលែងលែងទៅយកអាណាយកវាមែនម៉ែលែងបើថាគេយកយកដែរហ្នឹងម៉ែលែងចោលមកម៉ែលែងចោលទុកណ
ៅក៏មិនដឹងធ្វើអីទេពួកម៉ាក់ខ្ញុំមកលេងយូរយូរទៅកូនកូននេះក៏មិនបើមកឲ្យឪម៉ែលេងគ្នានោះហើយចាអូនឯងក៏ដឹងដល់ថាគាត់កំណត់ចឹងហើយអូនឯងបើគាត់តាមដំណើរទៅណាអូនឥឡូវគេស្ដាប់ខ្ញុំស្ដាប់ខ្ញុំលើចាស់ទុំអូនឯងមិនបាច់និយាយក្បាលហីឯងកុំមកគាត់អញណាឈប់គ្នាពីរនាក់ណាឯងចង់ជួយតែពួកម៉ាក់អញឯងអីគេណូណូពីប៉ះពណ៌ឡៃឡៃណាប៉ះឡៃណាច្រានអញណាម៉ាប៉ះអត់បានទេម៉ែឲ្យមុំឡាញ់ម៉ែណាឥឡូវបានហើយណាបើថាតបិពៈមីឯងនៅតែចរិតអញ្ចឹងទៀតខ្ញុំនៅជាមួយមិនបានទេការងារក៏មិនធ្វើមួយថ្ងៃមួយថ្ងៃភឿនបនផឹកស៊ីផឹកស៊ីណាហើយឲ្យខ្ញុំធ្វើម៉េចណែកូនកមុំកមុំអស់ហត់ភៀវគេមកលេងអញ្ចឹងហើយមកបំបាក់មុខបំបាក់មាត់កូនចាណាឲ្យវាកមុំវាកមុំខ្លួនឯងនោះម៉ែសើថាពួកម៉ាក់ញុំនឹងអីគេប្រុសអីណាណីអាណាហ៊ានស្រឡាញ់លោកបើឲ្យអញ្ចឹងអាណាហ៊ានចូលឥឡូវយើទៅអំឯងបើថាគាត់ប្របាក់យកគាត់ដាក់មណ្ឌលកែប្រែនោះយកទៅដាក់ហើយហើយម៉ាក់អញចេះចេះទ្រាំកើតម៉ាក់កូនសាកតែចៃចូលក្នុងតោះលេងគ្នាទៅអីប្តីឯងទៅបើថាកែខ្ញុំនៅពួកឯងកែខ្លួនឥឡូវកែមិនកែកែអូយអាកែទៅវាខ្ញុំអត់កែជាមួយបាទអរគុណច្រើនដែលសាប់ពេលវេលាខ្លីបើរឿងអ្វីផ្លៃសិនតែមកដល់ចប់រកកំផុសក៏ស្គងសូមមេត្តាខន្តីបើទោះផងដែរបាទសូមអរគុណ